chẳng từ chống được nông khai mẹ cả rá năm pi pon mà pay vào mũi ní vía còn che ở thì pol dạ pe mà năm pin phong đài chẳng đà ra sa chống cho mặt đò lại chẳng từ đẹp bạc kháng được trong năm pi pon mà pay vào mũi cứ từ hàng trường và từ hàng trường cứ trong khángในครองชนะปีปอนมาไปประมวยจังเนี่ยได้มีประเทศใบมกแต่ตือเชิงเนี่ยได้มีกระไหลลูโดโรซีใบแต่ตือเชิงหรือมวยเนี่ยได้กุยเถื่อกะใบมกแต่ตือเชิงคือถือใจช่องไงบ่าช่องไงให้ตือเชิงก็ช่องการน่ะตือเชิงช่องตือตะบงก็ช่องเลยผู้เวียนในสอบนี้ประเทศใบมกแต่ตะบงประเทศใบมกแต่เชิงเขาเตี้ยมันเขาเตี้ยเนี่ยได้ใบมกตือตะบงมันเชิงได้จังเชิงตะบงคือถือช่องในครองชนะปีปอนมาไปประมวยให้คายมวยนั่นก็ช่องได้ในครองชนะปีปอนมาไปประมวยนั่นจังลูกเนี่ยได้การเนี่ยได้มีประเทศใบมกตือขังตะบงหนึ่งขังเชิงนั้นถือมีการปรองประหยัดมาชนะปิ้งบ่ปันตาในครองคายมวยนั่นปีตรวจบ่จังเนี่ยได้การตือเนี่ยได้มีประเทศใบมกตือเชิงในครองคายเมียกรานั้นไปปีดองนะบ่จังเวียคายนั้นเวียช่องคายให้เวียช่องชนะตัวเดียดจังตีมวยกลมสวานกลมดอมở đôi svan ở đôi đom ai lư sầm lên cơ thì tivi cũng đôi lư sầm lên cái đông căng á bà đôi chia coi phật si mục tia bài mục để chưa cái chạ trong miếng cái đông căng này chẳng đó là nó có chia bánh hà mùi đây hay mùi tiết cứ cả bột ở cớ ban đầu khác ôm mà tha tia dương bài mục để trước phơi nơi bị bột hay dương mình trong ở viên cơm trong ở lư sầm lên đấy ban tay ạ của sót cái thơ phơi cái lù đã ấy chẳng tới bà hay đã lù nó nhưng ta ham cái bán đấy phục phơi bà rótให้ด่าลูในศกไม่เหมือนด่ามาไงรู้chứนะด่ารอกหายจังปากนั่นนั่งตะเกียบนั่งช่องนั่งประกันเป็นนั่งชื่อคนประเป็นนั่งวอลนั่นอันนั้นเธอมาที่จะยอมแถววิธีบ่าให้ตีมวยเตี้ยใครนั่งใครแทรกจอลปีเชิงนะแทรกจอลปีเชิงเตี้ยใบมกตีเชิงจอมมองทวีปอุดทวีปอุดนั่งศกเสยยังกระไดเนี่ยเป็นกระไดบาร์กจอลไว้มกแรงนั่งเกือปาช่องมองจังเนี่ยได้ปาถึงกิจคลังจึงเกเนี่ยได้คลองเตียนั่งคลังจึงเกเนี่ยได้คลองเตียคลังจึงเกคือเนี่ยนะตีมวยมันหรือชาก่อนเอาเตยนะก่อนได้เตียนั่งช่องคลังตีปีโกนขมิ้นก่อนตอนโจลสลาขมิ้นเขามาอยู่ประมวยฉะนั้นคือได้คลองเตียปาได้จังเคยกอดชื่อเชยกอดเมียนพันยาจังเธอประหยัดจังวิธีซะแต่ปาถึงกิจคลังไอ้พอดามตะบงเนี่ยได้เตียนั่งคลังจึงเกรงอัติโพลจึงเกประตอบเมาเนี่ยได้ในครองเตียนั่งประตอบเตียตีปีทั่วไอชื่อทั่วไอเมียนปัญหาขาดบองหรือมวยกบเมียนอุปสรรคขาดหลังจังวิธีซะมวยคือบองปนเถอกลมอ้อยป่าตอนบอกป่าเธอไม่บองปนเธอหอยย้อนผมใบตื้อยอดแต่ชัวในจำปีหมกเตียให้ย้อนผมใบตื้อได้ยอดแต่ชัวนั่งเหม็นย้อนหรือฮอลให้ก็เหม็นย้อนไอประเดี๋ยวได้đã tới về ấp bây giờ tiền chẳng kìm miền yuan bỏ cái đại kết vừa lắng tụm rơi nâng ca bia từ trong nâng mòn chẳng bỏ bom ôn miền yuan nâng do ta đặt nơi khẳng mục tiêu bom ôn khục nia cứ là o mền tên rồi mũi bàn sạch đọp tìm mũi ca bia hồng sôi tia dương tụ bay kho hồng sôi mà cái đó đại yuan nâng tới bờ sạc tích thử hồng sôi mà vinh ti pi tia bao dương ấy nơi trong cái lại ấp vào miệng cô lộ mà ha vì nơi cái lại mũi đã ấp miền sụp hẹ biển côn lá đôi ta tẹt nơi khỏi đôi ta lu nơi khỏi và côn nơi ấy để chia hướngมันល្អហ្នឹងអាហ្នឹងក៏វាមាននៅធម្មពលអវិជ្ជមានដែរចឹងក៏យើងអាចកែខៃបានដែរឬមួយនៅផ្ទះយើងអត់ដឹងបរិយមួយចំនួនណាបាទនៅជាយពេញណាពីមុនសត្វធ្នូខ្មោចទេកន្លែងហ្នឹងកន្លែងបញ្ចុះសពទេដឹងគេកោះអស់ធ្វើផ្ទះល្វែងនៅពីលើចឹងបើយើងនៅពីលើខ្មោចអាហ្នឹងធម្មពលយិនពេញបុកអាហ្នឹងគឺមិនធម្មតាទេវាវេទនាតទៅទៀតចឹងអស់ហ្នឹងគឺជាក្តីកង្វល់ចឹងព្រួយមិនបាញ់បានសัตว์ពីវាការពារឆុងផងវាការពារសយផងវាការពារចង្រៃផងហើយវាហេងកាយខៃចឹងគឺយន់ប្រភេទនេះគឺជាយន់8ទិសបងប្អូនណាបាទបងប្អូនជាយន់ហ្នឹងយកទៅដាក់នៅក្នុងផ្ទះហើយយន់ហ្នឹងមានការប្រសិទ្ធិត្រឹមត្រូវទៀតអូយកទៅដាក់ទៅគឺកាក់កបចឹងជួយយន់នេះមួយទៅយកទៅដាក់ទៅមុខផ្ទះយើងគឺលែងមានបញ្ហាអីហើយអ្វីមួយទៀតដែលខ្ញុំចង់ជម្រាបជូនដល់បងប្អូនគឺដូចថាអូយអ្នកចិត្តខាងអីស្អប់យើងគឺចំណែនយើងចង់ធ្វើអំពើបំពាន់ដាក់យើងអូយចំណែននិន្ទាយើងណាដាក់យន់ហ្នឹងទៅគឺការពារអស់ឲ្យមានអាណាធ្វើស្អីចូលទៀតទេគឺវិនិច្ឆ័យសាបសូន្យអញ្ចឹងបងប្អូនជឿយន់ហ្នឹងម្នាក់មួយយកទៅដាក់ទៅហេងអ្នកខ្លះគេមានរួចទៅហើយអ្នកខ្លះអត់ទាន់មានទេហើយបើមានអត់មានដេកព្រួយទេថាអូអញផ្ទះបាយមុខទៅជើងត្រូវឆុងអញផ្ទះបាយមុខទៅត្បូងត្រូវឆុងអត់ខ្វល់បងប្អូនណាយន់នេះដរាបនៅល្អព្យួរនៅក្នុងផ្ទះណាព្យួរនៅពីមុខផ្ទះគឺបងប្អូនអត់មានភ័យរឿងឆុងទេឥទ្ធិពលយន់នេះប្រើបាន20ឆ្នាំចឹងយកទៅដាក់ទៅគឺសន្តិភាពបាន20ឆ្នាំដាក់ទៅហេងដាក់ទៅកាក់កបពីចម្រើននេះអានេះព្យួរទៅក្រៅអានេះនៅពីក្រោយឃើញទេណែឥទ្ធិពលគេចឹងហើយមិនមែនចេះធ្វើទេណាបងប្អូនហ្នឹងគឺគ្រូមហាជនគូដោយចិត្តគ
គូដោយក្បួនតម្រាតាំងពីចដូនជីតាមកបាក់3 4 5ជំនាន់ណាពូខ្ញុំពូគ្រូចិនសែណាប្រាប់ឲ្យហើយនេះគ្រូមកជុំទៅមិនចេះគ្រូចិនសែទៅមិនចេះឡាយសុំទោសពូជបងប្អូនណាបាទពូជគ្រូតាំងពីនៅស្រុកចិនទៅសួរតាបាទទៅសួរតិចទៅអ្នកសួងអ្នកតនៈចាណាមិនស្គាល់បាទចឹងអ្វីដែលខ្ញុំចង់ជម្រាបជូនឲ្យបងប្អូនយកទៅហេចឹងអត់មានកង្វល់ទេដាក់យន់ហ្នឹងទៅហើយភ័យព្រួយអីទៀតចឹងបងប្អូនឃើញវីដេអូនេះមិនភ័យមិនព្រួយ comment លេខ758 share វីដេអូលោកគ្រូមហាជុំដាក់លេខ758